នេះខាងមុខខ្ញុំនេះគឺជា laptop MSI តម្លៃ899អ្នកនេះតម្លៃពេញវា999ចុះសម899បានជាមួយនឹង i7 ទី11 RTX 36អោះ sorry សា RTX 35តោះធ្វើការឲ្យប្រអប់អ្នកនរអស់គ្នាបាទនេះគឺថ្មី 100% បាទនេះគឺជាសៀវសីរបស់វាហើយយើងចង់ដឹងថាថ្មីមិនយើងមើលមិនយើងមើលកន្លែងកន្ទុយ KX បាទនេះ KX អ្នកនេះ KX គឺ KX ហ៎បាទកន្ទុយ KX នេះគឺរបស់ក្រុមហ៊ុនធានា2ឆ្នាំណាបាទថ្មី 100% មិនមែនមួយតាក់ធ្វើថ្មីបាទខ្ញុំគឺជាតំណាងចាយចាយរបស់ក្រុមហ៊ុនហើយអ្នកនេះឥឡូវនេះគឺប្រម៉ូសិនថែមជូនច្រើនមែនតើសម្រាប់ឱកាសនៅជុំបាននេះគឺថែមជូនច្រើនណាបាទថែមមែនតើតាមម្ដងអ្នកនេះចូលមើលថែមច្រើនណាថែមកាស18រៀល skin កាស speaker 9រៀលមកគូបាទ speaker 9រៀលមកគូកាស 810 mouse keyboard មួយឈុត10ដុល្លារmouse screen របស់វាអាថ្លៃមួយបាទ mouse M99 screen របស់វាហ្មងហើយកតាផ្សេងមកវាហើយសៀនការពេតតែជួយកចតំណប់បានអាធំវែងព្រមទាំងកម្មវិធី design មានទាំងអស់ហើយនឹង free កម្មវិធី free game បាទបាទ laptop នេះថ្មី 100% អានេះទុកថែមហាត់ឌីសបាទជើងថែមហាត់ឌីសមានដុំសាកមានកតាបាទដុំសាករបស់វាហើយសូមមើលរៀងវាបន្តិចមកបាទនេះ GS63 អានេះថ្មី 100% អានេះ30ស្ពេច30អ្នកនរនេះ i7 11តម្លៃឥឡូវចុះហើយសម899ឯងរੂលឡាអ្នកនរនេះអើយថ្មី 100% បាទចេញនេះអ្នកនេះឃើញបាទចេញទេតោះយើងកើថ្មទៅចេញណាបាទ laptop នេះគឺមានស្ពេច i7 ទី11 RAM 8GB DDR4 bus speed 3200អោះកប់ហ្មងហើយ RTX វា30អ្វីដែលពិសេសនោះគឺទិញនៅកន្លែងកន់ក្នុងពេលនេះគឺមានការថែមជូនជាមួយនឹងកាដូយ៉ាងច្រើនសន្ធឹកសន្ធាប់ថែមរហូតដល់ដឹកទៅផ្ទះឡើងអស់ឬក៏ពិបាកក្នុងការដឹកបានតែពិបាកដឹកអញ្ចឹងសម្រាប់បងបងដែលចង់ទិញ laptop ថ្មី 100% បាទចង់ទិញ laptop ថ្មី 100% បងបង Brother Sister Complete God of PC